ខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះតនត្រ័យជាទីសក្ការៈសូមនមស្ការថ្វាយបង្គំចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គនិងជំរាបសួរចំពោះមិត្តអ្នកសិក្សាភាសាបាលីទាំងអស់នៅក្នុងថ្ងៃនេះយើងចូលទៅសិក្សាជាបន្តទៅទៀតអំពីការប្រែប្រយោគឧបមាឧបម័យដែលជាពាក្យពេញទីហើយកាលពីថ្ងៃមុនយើងបានសិក្សាចប់នៅវិធីប្រែទទួលឥឡូវយើងសិក្សាទៅលើចំណុចទី2វិញម្ដងគឺវិធីប្រែមិនទទួលអញ្ចឹងសូមបញ្ជាក់ផងដែរថាប្រយោគឧបមាប្រយោគឧបម័យដែលជាពាក្យពេញទីនេះវាមានលក្ខណៈប្រែហ្នឹង3យ៉ាងណាមានវិធីប្រែ3យ៉ាងគឺប្រែទទួល1ប្រែមិនទទួល1ប្រែទទួលក៏បានមិនទទួលក៏បាន1មាន3ហ្នឹងហើយការពីថ្ងៃមុនយើងបានសិក្សាចប់នៅការប្រែទទួលឥឡូវមកដល់ថ្ងៃនេះយើងសិក្សាបន្តទៅទៀតនៅវិធីទី2គឺការប្រែមិនទទួលឥឡូវដើម្បីដឹងថាតើការប្រែមិនទទួលនឹងវាមានមូលហេតុយ៉ាងម៉េចខ្លះដែលប្រយោគនឹងមិនតម្រូវឲ្យប្រែទទួលអញ្ចឹងយើងមើលនិយមន័យរបស់គេដែលលោកអ្នកប្រាជ្ញបានចងក្រងមកនេះថាខាងប្រយោគឧបមាមានពុនិបាតស័ព្ទគឺបិអបិនាមៈហិចបណៈនៅក្នុងចន្លោះអញ្ចឹងនិបាតទាំង6នេះណានិបាតទាំង6នេះគឺវាមាននៅក្នុងចន្លោះនៃប្រយោគឧបមាអញ្ចឹងបានន័យថាប្រយោគឧបមាមាននិបាតទាំង6នេះណាមួយនឹងចំណុចទី1ដែលធ្វើឲ្យមិនប្រែទទួលចំណុចមួយទៀតណាប្រយោគឧបមាឧបម័យនេះជាពាក្យវែងវែងណាជាវាក្យវែងវែងបានន័យថាវាជាប្រយោគវែងវែងហើយជួនកាលមានអនុប្រយោគដតីនោះនៅជ្រៀតជ្រែកខាងក្នុងចន្លោះកណ្ដាលហើយប្រសិនបើយើងប្រែទៅណាធ្វើឲ្យសេចក្តីនោះវាមិនចិត្តល្អអញ្ចឹងគឺការប្រែមិនទទួលនេះមានចំណុចពីរហ្នឹងទី1ខាងប្រយោគឧបមានេះមកចំហៀងប្រយោគឧបមាខាងយថាហ្នឹងវាមាននិបាតទាំងអំបាលនេះនៅក្នុងចន្លោះទី2គឺដោយសារប្រយោគឧបមាឧបម័យទាំងពីរហ្នឹងជាប្រភេទប្រយោគដែលវែងវែងហើយកលតិសៈខ្លះនោះវាមានអនុប្រយោគជ្រៀតជ្រែកនៅខាងក្នុងហ្នឹងនៅចន្លោះកណ្ដាលនៅអីអញ្ចឹងទៅបើយើងប្រែរូបទៅវាធ្វើឲ្យសេចក្តីហ្នឹងវាអត់ចិត្តល្អណាអញ្ចឹងវិធីប្រែមិនទទួលនេះគឺលោកចៃជា2ទៀតទី1ហ្នឹងគឺប្រែឧបមារួចប្រែឧបម័យហ្នឹង1ហើយនឹងមួយទៀតប្រែឧបមារួចប្រែអីវ៉ាន់បន្ទាប់បទប្រធាននៃឧបម័យហ្នឹង1ដែរដូច្នេះការប្រែមិនទទួលនេះគឺវិចៃជា2អញ្ចឹងយើងមកមើលការប្រែឧបមារួចប្រែឧបម័យណាដែលជាវិធីទី1នៃការប្រែមិនទទួលអញ្ចឹងយើងកំណត់អំពីវិធីឬក៏របៀបប្រែយ៉ាងម៉េចណាអញ្ចឹងលោកថាវិធីនេះត្រូវប្រែប្រយោគឧបមានឹងមុនបានន័យថាប្រែខាងប្រយោគឧបមាជាមុនសិនប្រែអស់សេចក្តីខាងឧបមាហើយណាប្រែអស់សេចក្តីខាងឧបមាហើយទៅប្រែយថានេះយថានេះណាប្រែយថានឹងប្រែថាយ៉ាងណាហើយទុកត្រង់ទីបំផុតជើងប្រយោគរួចទៅប្រែប្រយោគឧបម័យកាលប្រែអស់សេចក្តីខាងឧបម័យហើយទៅប្រែអេវ៉ាំងណាឬក៏តថាក៏បានអេវ៉ាំងក៏បានឲ្យទៅវាមានថាយ៉ាងនោះទុកនៅជើងប្រយោគដូចគ្នាណាអញ្ចឹងនេះគឺជាលក្ខខណ្ឌក៏ដូចជាវិធីនៃការប្រែមិនទទួលដែលយើងប្រែឧបមារួចប្រែឧបម័យអាហ្នឹងគឺវាខុសពីការប្រែទទួលណាបើប្រែទទួលលោកឲ្យប្រែខាងឧបម័យហ្នឹងមុនឯចំណែកឯងប្រែមិនទទួលនេះគឺយើងប្រែខាងឧបមាហ្នឹងមុនប្រែឧបមាហើយឲ្យអស់សេចក្តីខាងហ្នឹងហើយសំយើងថាយថានេះទុកនៅនឹងជើងប្រយោគឧបមាហ្នឹងទៅណាបន្តមកទៀតបានយើងទៅប្រែខាងឧបម័យវិញម្ដងប្រែឲ្យអស់សេចក្តីខាងឧបម័យហើយទៅយើងថាអេវ៉ាំងនេះទៅខាងចុងប្រយោគនឹងដូចគ្នាណាអាហ្នឹងរបៀបប្រែមិនទទួលជាវិធីទី1នេះ
សម្រាប់ការប្រែមិនទទួលដែលយើងប្រែឧបមារួចប្រែឧបមាណាឥឡូវយើងមើលឧទាហរណ៍វាលោកថាយ៉ាងម៉េចថាយៈថាហិសៃហោមិគរេជាចតោហិទាថាហិសប្បសត្តិហឹងសតិអភិភវតិតថាភគវាបិសិលបញ្ញាបញ្ញត្តិសង្ឃាតិហិចតោហិធម្មិហិសព្វទាំងលោកังហង្សតិអភិភវតិអញ្ចឹងឧទាហរណ៍នេះគឺស្រង់ចេញអំពីគម្ពីរអភិធានវណ្ណនាណាបាលីភាសាសៀមហ្នឹងនៅត្រង់បទដែលលោកបញ្យលទៅលើពាក្យថានរៈសីហៈអញ្ចឹងយើងមើលប្រយោគនេះណាអញ្ចឹងចាប់ពីយៈថារហូតមកដល់អភិភវតិនេះគឺជាប្រយោគមួយណាហើយក្នុងទីនេះលោកប្រើតថាណាបើប្រើតថាក៏ប្រើទៅអញ្ចឹងចាប់ពីតថារហូតមកដល់អភិភវតិដែរនេះគឺជាប្រយោគមួយដែរអញ្ចឹងប្រយោគនេះលោកចាប់ទុកជាប្រយោគឧបមាឧបម័យដែលជាពាក្យពេញទីក៏ប៉ុន្តែស្ថិតនៅក្នុងលក្ខខណ្ឌនៃការប្រែមិនទទួលហេតុអីថាប្រែមិនទទួលព្រោះវាមាននិបាតនេះណាដែលលោកនិយាយថាឲ្យយើងសង្កេតមើលនោះគឺទីមួយនោះខាងប្រយោគឧបមានោះវាអាចមាននិបាតទាំងអំបាលនេះនោះនៅក្នុងចន្លោះវាឥឡូវយើងសង្កេតទៅយើងឃើញថាហេតុនោះវាមានអញ្ចឹងមែនណាអាហ្នឹងស្ថិតនៅក្នុងលក្ខខណ្ឌទីមួយលក្ខខណ្ឌទី2នោះវាជាប្រយោគវែងវែងឬក៏មានប្រយោគដតីនោះមកជ្រៀតជ្រែកមកក៏ប៉ុន្តែលក្ខខណ្ឌទាំងពីរនេះមិនមែនតលថាវាមានទាំងពីរនោះទេណាបានប្រែមិនទទួលនោះទោះជាមានលក្ខខណ្ឌមួយណាក៏ដោយក៏សុទ្ធតែតម្រូវឲ្យប្រែមិនទទួលទាំងអស់ណាទោះជាវាស៊ីគ្នានឹងអាខាងក្រោមក៏ស៊ីគ្នាទៅឬក៏ថាវាស៊ីគ្នានឹងអាខាងលើក៏ស៊ីទៅឲ្យតែមានលំនាំទំនងរបៀបនេះណាមួយគឺសុទ្ធតែជាការប្រែមិនទទួលទាំងអស់ហើយការប្រែមិនទទួលវាចែកជា2បើខ្លីខ្លីគឺយើងប្រែឧបមារួចប្រែឧបម័យណាហើយនេះគឺវាខ្លីល្មមអញ្ចឹងយើងចាប់ផ្ដើមប្រែថាសីហោឬសត្វសីហៈមិគរេជាជាស្ដេចនៃមរិតហង្សតិតែងបៀតបៀនហង្សតិគឺថាអភិភវតិអភិភវតិតែងគ្របសង្កត់សព្វសត្វទេនៅសត្វទាំងពួងទាំងឡាយទាថាហេដោយចង្កូមទាំងឡាយចតោហេ4យៈថាយ៉ាងណាអបិកោអែភគវីរីព្រះមានប្រភិយហង្សតិត្រង់តែងបៀតបៀនហង្សតិគឺថាអភិភវតិអភិភវតិត្រង់តែងសង្កត់សង្កិនបានលោកังនៅសត្វលោកសព្វទាំងអស់ទេមេហេដោយធរទាំងឡាយចតោហេ4សីលបញ្ញាបញ្ញត្តិសង្ឃាតិហេដែលលោកហៅថាសិលនិងបញ្ញានិងបុណ្យនិងអដ្ឋិបដិហាតថាយ៉ាងនោះអញ្ចឹងការប្រែនេះគឺជាការប្រែមិនទទួលណាការប្រែមិនទទួលនៅក្នុងក្របខណ្ឌទី1គឺប្រែឧបមារួចប្រែឧបម័យហើយដើមហេតុដែលមិនឲ្យប្រែទទួលនោះគឺដោយសារមានលក្ខខណ្ឌនេះស្ថិតនៅក្នុងលក្ខខណ្ឌទី1នេះដែលលោកហាមប្រាមនេះចឹងនឹងមួយណាសម្រាប់ការប្រែមិនទទួលតាមវិធីប្រែឧបមាឬប្រែឧបម័យណាឥឡូវយើងមើលតាមវិធីមួយទៀតគឺប្រែឧបមារួចណាប្រែអេវ៉ាំងបន្ទាប់បទប្រធាននៃឧបម័យណាអញ្ចឹងវិធីនឹងតោងកំណត់ចំណាំយ៉ាងម៉េចថាវិធីនេះឬក៏ថារបៀបនេះក៏ត្រូវប្រែប្រយោគឧបមាមុនអញ្ចឹងបានន័យថាវាប្រែមុនដែរការប្រែអស់សេចក្តីខាងប្រយោគឧបមាហើយទៅប្រែយៈថាណាថាដូចម្ដេចមិញណាទុកត្រង់ទីបំផុតជើងប្រយោគណាប្រែយៈថានឹងទុកនឹងទីបំផុតនៃជើងប្រយោគរួចទៅប្រែបទប្រធានក្នុងប្រយោគឧបម័យព្រមទាំងបទវិសេសណៈចំពោះហើយប្រែបទប្រធានក្នុងប្រយោគឧបម័យនេះហើយព្រមទាំងបទវិសេសណៈនេះគឺបានតែបទវិសេសណៈនឹងវានៅគៀនប្រធានទេណាបើវានៅឆ្ងាយប្រធានក៏យើងមិនអាចតន់ប្រែបានដែរណាទៅប្រែអេវ៉ាំងនឹងថាយ៉ាងម៉េចណាប្រែអេវ៉ាំងថាដោយឆ្នោឯង
ហើយដល់អស់សេចក្តីខាងឧបមានឹងហើយយើងចាប់ផ្ដើមប្រែយថានឹងថាដោយមិនដេចមិញទុកនៅនឹងជើងប្រយោគនឹងទៅក៏ប៉ុន្តែអ្វីដែលប្លែកគឺនៅត្រង់ដែលប្រែរួចហើយនឹងយើងទៅប្រែបទប្រធានក្នុងប្រយោគឧបមាហើយបើមានបទវិសេសណៈក៏យើងប្រែបទវិសេសណៈដែរហើយនៅពេលដែលប្រែបទប្រធានឬក៏បទវិសេសណៈនឹងអស់ហើយ អត់តន់ចូលទៅណាភ្លាមនេះគឺយើងចាប់ផ្ដើមប្រែអេវ៉ាងនេះតែម្ដងនិយាយឲ្យចំទៅគឺអេវ៉ាងនេះប្រែបន្ទាប់ពីបទប្រធានហើយនឹងបទវិសេសណៈនៅពេលដែលប្រែបទប្រធានហើយនឹងបទវិសេសណៈហើយគឺយើងចាប់យកអេវ៉ាងនឹងមកប្រែតែម្ដងអត់មានអត់តន់ចូលទៅសាបអីឬក៏ថាបទអីផ្សេងផ្សេងសិនទេណានឹងសូមឲ្យយល់អញ្ចឹង ចំពោះលក្ខណៈដែលនាំឲ្យប្រែដោយសារថាប្រយោគនោះវាមានលក្ខណៈវែងវែងណាវែងជាងពីប្រែឧបមារួចប្រែឧបមាណាការប្រែឧបមារួចប្រែឧបមាដោយសារប្រយោគនេះវាមានលក្ខណៈរៀងខ្លីៗហើយដែលមាននិបាតនឹងជ្រៀតជ្រែកអញ្ចឹងទៅឯចំណែកប្រែប្រយោគឧបមារួចយើងប្រែអីវ៉ាងបន្ទាប់បទប្រធាននៃឧបមានេះវិញគឺដោយសារប្រយោគនោះវាមាន ទំហំរៀងវែងណាហើយប្រសិនបើយើងឯងចាំឯងថាអីវ៉ាងនឹងទុកនឹងជើងប្រយោគវាអាចធ្វើឲ្យសេចក្តីនោះវារៀងវែងវាលងវែងឆ្ងាយទៅសេចក្តីឧបមានោះវាក្រនឹងមកឯងទទួលអញ្ចឹងហើយបានជាឲ្យប្រែបទប្រធានហើយលោកក៏ប្រែអីវ៉ាងនឹងតែម្ដងទៅណា ចឹងអ្វីដែលខុសគ្នាគឺខុសតែប៉ុណ្្នឹងឯងប្រែអត់ទទួលដូចគ្នាក៏ប៉ុន្តែប្រសិនបើរៀងខ្លីល្មមៗទេគឺយើងប្រែតាមទីមួយនេះទៅតែប្រសិនបើប្រយោគនឹងវាមានលក្ខណៈវែងគឺយើងប្រែតាមទម្រង់ទីពីរនេះគឺប្រែឧបមារួចយើងទៅប្រែអីវ៉ាងដោយអីវ៉ាងទៅយកបន្ទាប់ពីបទប្រធាននៃប្រយោគឧបមាមកណាចឹងយើងមើលឧទាហរណ៍ដែលខ្ញុំកណាខ្ញុំបានស្រង់មកនេះ ចៅឧទាហរណ៍ថាយថានាមៈអរញ្ញាអតនោមុខហបមានេកពលិវត្ថិត្វាបតតសឧបនីតិកុមារោអតនោមុខហបមានេវៈកនហតិអេវមេវៈសតហារោឧបរិមគ្គវៈសេនៈតេមេតេសេតេបិឧបាសកោ អត្តនោឧបនិស្សយៈពលិអ្នកហេតថាសោតាបតិផលាំងបតវាអិមេសាអនុមោទនីយៈអវសានេអនាគាមិផលាំងបតោនេះគឺយកចេញពីធម្មបទភាក7ទំព័រ9ណាអញ្ចឹងយើងមើលប្រយោគនេះវាមានទំហំបែបរៀងវែងអញ្ចឹងណាចាប់ពីយថាមកដល់កន្លែងកនហាតិនេះជាប្រយោគមួយហើយក្នុងនេះមានប្រយោគផ្សេងៗទៀតអនុប្រយោគនឹងច្រើនក្នុងនឹងទៀតណាបែបនេះហើយដែលលោកឲ្យប្រែមិនទទួលនោះហើយដែលការប្រែមិនទទួលយើងបានចែកជាពីរបើសិនជាវារៀងខ្លីៗទេយើងប្រែឧបមារួចយើង
ปณิตะตรงหอยเอาให้ปตตาสะดอลพระฤาจบุตรกุมารังรีพระฤาจกุมารก่อนหาติตรงแต่งกันโยอัตนาอมุขขปมาในเนี่ยเอเวตามประมาณในพระเอารบพระองค์ได้ยะธาโดยมดัจมิญอุปาสกาวรีอุบาสก เอวังเอเวกก็ด้อยชนเอาได้แต่เมื่อเนียกาประทัวสัทธาราคือประสาสดาเตสิเตอไปสมบัยตรงสมดายหายอุปริเมกเกะเวเซเนะดาวิอำนาจในเมียจวนคู่ปัตตวะดอลหายสาวตาปัตติพลังเนื้อสาวตาปัตติพอลเหตุธาตรมธนาทิพย์ อัตนาอุปนิสัยเปรียเนี่ยตามกำลังในอุปนิสัยระบอบขลุนปัตเตาดอลหอยอนาเกียมิพลังในอนาเกียมิพลอเวสานในขนมตีบัญจบอนุโมเตเนียเนยเกียรยาตรีอตามปิเมสานิจังยังเมื่อประโยคนั้นนะคือ บางยังก็ตามสตางค์ในการปลายมันตัวนะก็ตามดำเนินการในการปลายมันตัวนั่นคือยังเมื่อก็คือเวคเฮิร์นต์ตอนนี้ตั้งปีตายมันออกนะตีมวยคือคาประโยคอุปมาเนี่ยนะคือวิมีนเนียมเนี่ยนี่เฉลี่ยเฉลี่ยโจลเตอร์ให้เลขาธิการตีปีคือประโยคแต่งอ่านนั่งไงประโยคแต่งอุปมาอุปไม้นั่นคือวิมีนเลขาเวงให้จึงในเตี๋ยสาวคือในขนมจันทร์ในประโยคตั้งปีนั่ง เวียนประเภทอนุประโยชน์นั่งเจริญเจริญในขนมนั่งนะยังให้บ้านเชียมันตำรับเอาไปปลายตะตัวการนาปลายตะตัวเตอร์เวทเฟอร์เอาสิกใดนั่งมันจิตละอให้เวบบาดบางหนีบาดเวกตัวสิกใดเฟอร์สิกใดนั่งดักดาววิมันจิตละอจังเตอร์นะนี่เชียให้ได้นอมเอาไปปลายมันตะตัวนู่นให้ การปลายมันตัวนู้นคือวิมีนเลขาปียังโดยดังยังบานฮาริบรอมกนี่นะกระนาตาวดังทาตีมวยประสันบาวิมีนเลขาคลายคลายได้นะยังปลายอปมาร้อยปลายอปมาเตอร์ก็บรรทายวิมีนเลขาเวงเวงคือปลายอปมาดอกได้นะก็บรรทายดอลเลยเนี่ยกลายคางประโยคอปมาคือเตอร์ปลายไอ้หวังบรรทัดปิดบอดประเทศนะโดยเอาไว้ได้ ยังบานปลายมากันลองหมดนี่แล้วยังตะเมอในขนมกะปิเซมเซนเทียบได้ขนมกะลาขนมบาดนังสร้างมกจังในยังเมื่อไกลนี่ในขนมกะปิแมงกุลสดเพียบบุ้นตมปัวมวยร้อยหมดไพ่ใบไอยังเมื่อไกลนี่นะจังคือจ่าปิยะทานนี่หมกดอกไกล เกชันเตเตอันนี้ยังยกตามแต่เกชันเตเตบานเฮยนะคือมองไปเกชันเตบุกนั่งไอเตะใช้ยังเมื่อไรตาประโยคนึงเชียประโยคไอนะให้กูนั่งปลายอย่างไรยังเมื่อมายังเคยเหยียดฐานให้เมื่อมาเตะเคยไอวางให้จ่าไปเหยียดฐานเราดาลากำยังเสาเนี่ยเชียประเภทประโยคเมื่อยังหาท่าประโยคอุปมาไอจ่าไปไอวางเราดาลเกชันเตนี่เชียประโยคอุปมา ให้ยังโซธาตากาปลายนั่งกลัวปลายตัวตัวหรือก็ปลายมันตัวตัวจังตาดังทากาปลายตัวตัวตัวตะวีอัดเมียนในบาดแต่อันนี้โจลหมอกอันเมียนให้จับปัญหาไปเนียนเมียไอ้ทีอันแล้ววิมีนโจลบะมีนโจลคือเมียนตายปลายมันตัวตัวให้กาปลายมันตัวตัวนกเตี้ยสาวคือใจจะปีเยื่อปลายอุปมาร้อยปลายอุปมาอันนั้นมุย มวยเทียดคือยังปลายอุปมาร้อยบันไดทับปลายประโยคคางอุปมาอ๋อหายยังแต่ปลายไอ้วังบรรทออปิบอดประเทศในประโยคอุปมาก็บรรทายกาปลายในขนมวิทยตีปีนี่คือเวทตอลตายประโยคอุปมาอุปมาอยู่มีนเลขาณะเวงเวงอันนี้เวคลายนะดาราเวคลายจังยังปลายทัดในขนมตํารงตีมวยในกาปลายมันตัวเตอร์เตอร์เวียประสาอนะ จึงจะไปเหยียดทานในระหดดาวอากาศแมงโสนี่จีประโยคมวยจังยังปลายตามวิธีตีมวยในกาปลายมันตะตัวจังยังปลายด้วยท่าให้เมนเป็ดนะ
ជនទាំងឡាយនោះគន់ថាដល់ហើយសមុទ្រតារាំងនៅច្រាំងនៃសមុទ្រអកមៀងសុបានទៅហើយសកសកថាណានិកានទីរបស់ខ្លួនរបស់ខ្លួនទាំងឡាយយថាយ៉ាងណាពុទ្ធហេតុទីណាងអវតារៈរីជនអ្នកធ្វើតាម នៅព្រះអវតនៃបណ្ឌិតទាំងឡាយមានប្រពុតជាដើមគេចាន់តិតែងដល់នៅពៀនញ៉ាំងនៅព្រះនិព្វានសង្សារបារាំងជាត្រូវនៃសង្សារវត្តអេវង្គយ៉ាងនោះដែរអញ្ចឹងការប្រែរបៀបនេះគឺយើងប្រែនៅក្នុងវិធីទី 1នៃការប្រែមិនទទួលណាដោយសារវារៀងខ្លីតែបើយើងចង់ប្រែជាវិធី ទី 2ក៏ប្រែទៅវាមិនជាខុសឆ្គងទេវិធីហ្នឹងនេះឧទាហរណ៍មួយឥឡូវយើងទៅមើលឧទាហរណ៍ផ្សេងមួយទៀតណានេះនៅក្នុងធម្មបទភាគ 4 ទំព័រ 62នេះអញ្ចឹងយើងមើលចាប់ពីយថានឹងមករហូតមកដល់កន្លែងកប៉ាន់តិនេះអញ្ចឹងកប៉ាន់តិតិនេះមកពីកប៉ាន់តិបូកនឹងតិតិអញ្ចឹងយើងអាន ប្រយោគនឹងទៅថាយថាហេអេកខនុអសុសេរោសីឡោបរដ្ឋេមាតិភេតេនវាតេនអ្នកសមយរតិអ្នកអិញ្ជតិអ្នកចលតិអេវាងអត្តសុបិលោកតហមេសុអជ្ឆោតថរន្តេសុបណ្ឌិតាអ្នកសមិច្ចន្តិ ปะเดคะเวเสเนวีอนุเนยะเวเสเนวีเนจลันเตเนกัปปันเตอย่างนี้โยปนึงนะจึงมือประโยคนี้ตื้อเคยทาจับไปเยะทาดอลกะไลกัปปันเตนะเคยทาวีเรียงเวงให้เวมีนประโยคเอ้ยเจริญเจริญในข้างขนมใบนั่งเตี้ยจึงดังทาประโยคนี้ดังตายปลายมันตะตัวหอยก็ปันตายกาปลายมันตะตัวนั้นเวมีนปีนะคือตีมวยนู้ ប្រែឧបមាឬប្រែឧបមាយបានន័យថាប្រែប្រយោគឧបមាឲ្យចប់ទើបទៅប្រែខាងប្រយោគឧបមានឹងឲ្យចប់ដែរដោយយថាហើយនឹងអេវ៉ាន់ទុកនៅជើងប្រយោគរៀងៗខ្លួនក៏ប៉ុន្តែមកដល់ទីនេះយើងប្រែមិនទទួលដូចគ្នាតែខាងអេវ៉ាន់វិញណាខាងអេវ៉ាន់នេះគឺយើងប្រែវាបន្ទាប់ពីបទប្រធាននៃខាងប្រយោគឧបមានឹង ចឹងយើងចាប់ផ្ដើមប្រែទៅណាថាហេមែនទឹកណាសេឡោឬថ្មភ្នំអសុសេរោមានប្រហោងមិនមានអេកកហនុតាន់មួយដុំអ្នកសមីរតិរមែងមិនញាប់ញ័រអ្នកសមីរតិគឺថាអ្នកអិញ្ជតិអ្នកអិញ្ជតិមិនកំរើកអ្នកអិញ្ជតិ គឺថាអ្នកចលតិអ្នកចលតិមិនញាប់ញ័រវាតេអ្នកដោយខ្យល់បរដ្ឋេមាតិភេតេអ្នកផ្សេងផ្សេងមានអំពីទិសខាងកើតជាដើមយថាយ៉ាងណាបណ្ឌិតារីបណ្ឌិតទាំងឡាយអេវ៉ាំងដូចឆ្នោឯងលោកតហេមេសុនេការលោកធរទាំងឡាយ อัฏฐะสุเตียงปรำใบอจโหตถรันเตโสกาโกรบสังกัดเนสัมมิงจวนเตรเมิงมินกำรักเนสัมมิงจวนเตคือท่าเนจลันเตเนจลันเตเมิงมินหยอบหยัวเนจลันเตคือท่าเนกับปันเตเนกับปันเตเมิงมินรุมปึก ปะเดคะเวเสเนวีโดยอำนาจในสิกดายทนังถนะพองอนุนยะเวเสเนวีโดยอำนาจในสิกดายตรีอพองจังประโยคนี้จะไปยะทาเราดอกกาปันตินะเชียประเภทประโยคอุปมาหนึ่งประโยคอุปมาให้ยังปลายในครั้งที่นี้ถัดในครั้งกาปลายมันตะตูลนะ ហេតុអីបានសង្កេតទៅឃើញថាប្រែមិនទទួលពីព្រោះវាមានបំរាមដែលលោកបានចោទមកនេះណាគឺខាងប្រយោគ
ឧបមានឹងវាមាននិបាតទាំងអំបាននេះណាមួយនៅក្នុងចន្លោះហើយមួយទៀតនោះគឺប្រយោគឧបមាឧបមាវាជាពាក្យវែងវែងហើយកលែងខ្លះនោះមានអនុប្រយោគជ្រៀតជ្រែកនៅក្នុងចន្លោះទៅបើប្រែទៅវាធ្វើឲ្យសេចក្តីនោះបាត់ឬក៏មិនចិត្តល្អអញ្ចឹងទៅយើងមកមើលប្រយោគនេះទៅឃើញថាវាត្រូវដូចអ្វីដែលបានលើកឡើងនឹងដែលលោកបានប៉ូលមកនោះដូច្នេះហើយបានជាប្រែ មិនទទួលម្យ៉ាងវិញទៀតការប្រែមិនទទួលនោះលោកចែកជា២គឺប្រែឧបមារួចប្រែឧបមាយនឹងមួយហើយប្រែឧបមារួចប្រែអីវ៉ាងបន្ទាប់បទប្រធាននៃឧបមាយនឹងមួយហើយក្នុងទីនេះគឺយើងយកតាមគោលឬក៏តាមវិធីទី២នៃការប្រែមិនទទួលណា ដោយយើងប្រែឧបមាឬយើងទៅប្រែអីវ៉ាងបន្ទាប់ពីបទប្រធាននៃឧបមាអញ្ចឹងការសិក្សាទៅលើការប្រែមិនទទួលយើងហៅថាប្រែរីនឹងក៏បានមានប្រមាណប៉ុណ្ណេះណាអញ្ចឹងសូមអ្នកសិក្សាសង្កេតពិនិត្យពិច័យទៅតាមអ្វីដែលខ្ញុំកំណត់ខ្ញុំបានលើកឡើងនេះនឹងបានយល់ច្បាស់ជាក់ជាមិនខានណា ការសិក្សាទៅលើការប្រែមិនទទួលនៃប្រយោគឧបមាឧបមាដែលជាពាក្យពេញទីនឹងមានប្រមាណប៉ុណ្ណេះណាហើយចុងបញ្ចប់នេះខ្ញុំគណៈខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន